ក្រុមជនជាតិចិនជាង20គម្រោងផ្ទុះការតវ៉ាឲ្យក្រុមហ៊ុនជីងហ្វុងក្រុមឲ្យទូទាត់សាច់ប្រាក់ជាង2លានដុល្លារព័ត៌មាននេះឧបត្ថម្ភដោយចាំឃ្លៀសខ្លាំងក៏បានឃ្លៀសល្មមក៏បានខាំផែនឆ្នាំពណ៌ជាតិបុគ្គលិកកម្មករជនជាតិខ្មែរនិងចិនប្រមាណជាង100នាក់របស់ក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈសាំងសុងអាគារ Prime International Plaza ទូការតវ៉ាដើម្បីទាមទារឲ្យក្រុមហ៊ុនជីងហ្វុងក្រុមដែលជាក្រុមហ៊ុនម៉ៅការផ្ទាល់ពីម្ចាស់គម្រោងទូទាត់ការចំណាយលើការសាំងសុងអស់រយៈពេលប្រមាណជាង2ឆ្នាំមកហើយដែលមានទឹកប្រាក់ប្រមាណជាង2លានដុល្លារការតវ៉ានេះបានផ្ទុះឡើងកាលពីរសៀលថ្ងៃទី8ខែកញ្ញាឆ្នាំ2021ដោយពួកគាត់បាននាំគ្នាលើកបដាតវ៉ានៅកន្លែងស្នាក់ការក្នុងការដ្ឋានរបស់ក្រុមហ៊ុនជីងហ្វុងក្រុមដែលស្ថិតនៅតាមបណ្ដោយផ្លូវបេតុងក្រោយគម្រោង Prime International Plaza ក្នុងភូមិ PC សង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញនៅក្នុងការតវ៉ាបុគ្គលិកនិងកម្មករក៏បានលើកបដាផងដែរថាគម្រោងសាងសង់រយៈពេល2ឆ្នាំមកហើយសូមប្រញាប់ទូទាត់ចំណាយលើការសាងសង់ក្រុមអ្នកតវ៉ាបានឲ្យដឹងបន្តទៀតថាពួកគាត់ជាបុគ្គលិកកម្មករក្រុមហ៊ុនប្រមាណជាង20ដែលជាក្រុមហ៊ុនម៉ៅការបន្តដែលផ្គត់ផ្គង់សម្ភារៈសំណងឲ្យក្រុមហ៊ុនជីងហ្វុងក្រុមដែលបានសាងសង់អស់រយៈពេលជាង2ឆ្នាំមកហើយបែរជាក្រុមហ៊ុននេះមិនបានទូទាត់ប្រាក់លើការចំណាយសាងសង់ឡើយក្រុមហ៊ុនអ្នកតវ៉ាបានឲ្យដឹងបន្តទៀតថាទឹកប្រាក់ដែលក្រុមហ៊ុនជីងហ្វុងក្រុមជំពាក់មិនទាន់ទូទាត់សរុបប្រមាណជាង2លានដុល្លារដែលក្រុមហ៊ុនម៉ៅការបន្តខ្លះជាង100,000ដុល្លារនិងខ្លះទៀតប្រមាណជាង200,000ដុល្លារអ្នកតវ៉ាបានឲ្យដឹងថាក្រុមហ៊ុនជីងហ្វុងក្រុមជាក្រុមហ៊ុនធំនៅប្រទេសចិនដែលបានម៉ៅការសាងសង់គម្រោងជាច្រើននៅក្នុងប្រទេសកម្ពុជានៅក្នុងនោះក៏បានម៉ៅការសាងសង់គម្រោង Prime International Plaza របស់ក្រុមហ៊ុន Prime Real Estate Group ដែលមានទីតាំងនៅតាមបណ្ដោយផ្លូវមហាវិថីសហព័ន្ធរុស្ស៊ីខាងលិចស្ពានអាកាស7មករាផងដែរបុគ្គលិកកម្មករក៏ដូចជាថកែចិនក្រុមហ៊ុនម៉ៅការបន្តបានឲ្យដឹងបន្តទៀតថាក្រុមហ៊ុនម្ចាស់គម្រោង Prime International Plaza មិនបានពាក់ព័ន្ធនោះទេគឺក្រុមហ៊ុនគេបានទម្លាក់លុយមកឲ្យហើយតែក្រុមហ៊ុនជីបហ្វុងក្រុមដែលជាអ្នកម៉ៅការផ្ទាល់មិនបានទូទាត់ឲ្យក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈម៉ៅការបន្តទៅពួកគាត់នាំគ្នាតវ៉ាសូមឲ្យទូទាត់ប្រាក់ចំណាយក្នុងការសាងសង់នោះគឺខំខានជាស្ដេចគឺយានធូលោមើគឺធ្វើ项目的还有做工程的这个材料款工程款已经拖了很长时间两三年了还有很多当地人的工资这个东西我们都无法去支付它正常的支付给别人都带来了诸多的不便我们现在只想做这个举动啊只是为了让政府能够协助我们这些在这里做生意的或者是在这里打工的人能够出面帮我们跟这个建丰让他们把这个钱能够给我们就血汗钱给我们啊不能像这样说变卖自己在柬埔寨的这个财产想跑路啊耍无赖要把钱给我们我们以后给你们当地人有个交代就这么简单我们的意思就是要要回钱我们没办法生存了老会我们的血汗钱啊再这么搞我们都要饿死在这里了ទោះបីជាយ៉ាងណាទូទួលអនឡាញធានអឹមមិនអាចសុំការបកស្រាយបំភ្លឺពីក្រុមហ៊ុនជិនហ្វុងក្រុមបាននោះទេចាំឃ្លៀសខ្លាំងក៏បានឃ្លៀសល្មមក៏បានកំពែងឆ្នាំពណ៌ជាតិ